សាលាឧទ្ធរប្រកាសលើកពេលសន្និដ្ឋានចុងក្រោយសំណុំរឿងប្តឹងទាស់របស់លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដោយមិនកំណត់ពេលដែលធ្វើឲ្យគេមើលឃើញថាជាចេតនានយោបាយមិនចង់ឲ្យអិសរាជជននយោបាយដែលមានសក្តានុពលរូបនេះទៅប្រកួតជាមួយបក្សកាន់អំណាចប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃសាលាឧទ្ធរភ្នំពេញលោកអឹមវណ្ណៈនិយាយក្នុងលិខិតជូនដំណឹងចុះថ្ងៃទី17ខែកញ្ញាថាសវនកម្មរបស់លោកកឹមសុខាដែលគ្រងធ្វើនៅថ្ងៃទី19ខែកញ្ញានឹងត្រូវលើកពេលទៅថ្ងៃក្រោយវិញឧទ្ធរបញ្ជាក់ថាការពន្យាពេលនេះគឺតបតាមការដាក់ពាក្យស្នើសុំរបស់តំណាងមហាអัยការដែលជាតំណាងឲ្យរដ្ឋាភិបាលយ៉ាងណាលិខិតជូនដំណឹងរបស់សាលាឧទ្ធរភ្នំពេញមិនបានប្រាប់ពីមូលហេតុជាក់លាក់នៃការសុំលើកពេលរបស់មហាអัยការទេសហមេធាវីការពារក្តីលោកកឹមសុខាគឺលោកអាងឧត្តមបានប្រាប់វាឌីនៅថ្ងៃទី18ខែកញ្ញានេះថាលោកមិនបានដឹងច្បាស់ពីមូលហេតុនៃការពន្យាពេលនេះទេតែយ៉ាងណាលោកថាការពន្យាពេលសាវនាការកាន់តែយូរគឺស្មើនឹងការខាតបង់របស់កូនក្តីពេលកាន់តែយូរកាន់តែបាត់បង់សិទ្ធិទទួលបានការជំនុំជម្រះក្តីដោយឆាប់រហ័សហ្នឹងតទៀតហើយតែបើយោងទៅលើដំណឹងក្រៅផ្លូវការដែលសហមេធាវីទទួលបានពីក្រឡាបញ្ជីបានឲ្យដឹងថាការលើកពេលសាវនាការនេះគឺធ្វើតាមសំណើរបស់តំណាងមហាអัยការដោយសារមានភាពមមាញឹកការងារប្រចាំថ្ងៃហើយនឹងតម្រូវការចាំបាច់ក្នុងយុទ្ធនាការជំរុញពន្លឿនការដោះស្រាយកកស្ទះសំណុំរឿងតាមការគ្រោងទុកសាវនាការនៅថ្ងៃទី19ខែកញ្ញាស្អែកនេះគ្រោងធ្វើឡើងក្រោយពេលសាលាឧទ្ធរបិទបញ្ចប់ការសាកសួរកាលពីថ្ងៃទី4ខែកក្កដាដើម្បីឲ្យមេធាវីដើមបណ្ដឹងនិងអัยការនិងមេធាវីការពារក្តីលោកកឹមសុខាធ្វើសេចក្តីសន្និដ្ឋានចុងក្រោយបន្ទាប់ពីការប្រព្រឹត្តទៅចំនួន12លើកនៃការសួរដេញដោលជុំវិញបណ្ដឹងជំទាស់ចំពោះសេចក្តីសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញដែលកាត់ទោសលោកកឹមសុខា27ឆ្នាំសហមេធាវីរបស់លោកកឹមសុខាបានរៀបចំសេចក្តីសន្និដ្ឋានកម្រាស់ជាង50ទំព័រដែលគ្រោងដាក់ទៅសាលាឧទ្ធរនៅព្រឹកនេះដើម្បីត្រៀមឡើងធ្វើសេចក្តីសន្និដ្ឋានដោយផ្ទាល់មាត់នៅក្នុងសវនកម្មថ្ងៃស្អែកតែសហមេធាវីបានរក្សាទុកសេចក្តីសន្និដ្ឋាននេះវិញក្រោយទទួលបានដំណឹងពីការលើកពេលសហមេធាវីការពារក្តីលោកកឹមសុខាមួយរូបទៀតគឺលោកមេធាវីផែងហេងបានឲ្យដឹងថាសវនការធ្វើសេចក្តីសន្និដ្ឋានចុងក្រោយគឺជាដំណាក់កាលសំខាន់ដែលមេធាវីដើមបណ្ដឹងមេធាវីចុងចោតនិងតំណាងអัยការត្រូវលើកឡើងនូវការសន្និដ្ឋាននិងសំណើផ្សេងៗដើម្បីឈានទៅដល់ការប្រកាសសាលីការបស់ចៅក្រមជំនុំជម្រះនៃសាលាឧទ្ធរថានឹងត្រូវទម្លាក់ឬតម្កល់សាលក្រមសាលាដំបងលោកបន្តថាសាលាឧទ្ធរគួរពន្យារការប្រព្រឹត្តទៅនៃសវនការនេះព្រោះតែលោកកឹមសុខាបានបាត់បង់សេរីភាពអស់រយៈពេលជាង7ឆ្នាំទៅហើយខណៈពេលនេះលោកកំពុងមានជំងឺប្រចាំកាយផងដែរគាត់នៅតែប្រកាន់ថាគាត់អត់ដែលបានទៅធ្វើអីអបចងសម្រាប់ជាតិសម្រាប់ជាតិរដ្ឋខ្មែរទេអញ្ចឹងការដែលទុកគាត់ចោលនៅក្នុងផ្ទះទោះបីថាមិនមែនជាកន្លែងពន្ធនាគារប៉ុន្តែជាការកន្លែងបិទទឹកទៅជារបស់អ្នកវា7ឆ្នាំជាងបូកនឹងការរស់នៅក្នុងពន្ធនាគារគុំឃាំងដល់អសន្ននឹងអញ្ចឹងគាត់ក៏មិនជាមានការសហរិទ្ធិរីដែរព្រោះគាត់អាចមានបញ្ហាសុខភាពដែរហើយរឿងហ្នឹងក៏ដំណើរឯកសារបានដឹងដែរព្រោះនៅពេលដែលគាត់ចេញទៅទឹកឲ្យស្បែកពិនិត្យតែខ្ញុំសូមច្បាប់ពីព្រះយាក្រមទោះជាយ៉ាងណាការពន្យាពេលនៃសំណុំរឿងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាធ្លាប់អូសបន្លាយពេលច្រើនឆ្នាំទៅហើយបន្ទាប់ពីការចាប់ខ្លួនលោកនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2017ក្រោយការចាប់ខ្លួនតុលាការបានចំណាយពេលស៊ើបសួរ3ឆ្នាំទំរំបើកសាវនាការកាត់ក្តីលើកទី1នៅសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី15ខែមករាឆ្នាំ2020សាវនាការនៅតុលាការជាន់ទាបនេះប្រព្រឹត្តទៅចំនួន66លើកដោយចំណាយពេលអស់3ឆ្នាំបន្ថែមទៀតជុំវិញរឿងនេះ
តំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានយល់ថាការលើកពេលសាវនាការនេះគឺជាការសងសឹកផ្នែកនយោបាយដែលរដ្ឋាភិបាលបកកណ្ដាលអំណាចមិនចង់ឲ្យលោកកឹមសុខាឆាប់ទទួលបានយុត្តិធម៌និងសេរីភាពបើសិនជាស្ថានភាពនយោបាយល្អប្រសើរលោកកឹមសុខាអាចនឹងទទួលបានការលើកលែងទោសពីប្រមុខសារបន្ទាប់ពីរឿងក្តីជាប់នៅតុលាការជាន់ទាបនិងតុលាការជាន់ខ្ពស់ដូច្នេះការអូសបន្លាយពេលវេលាសម្រាប់សាវនាការលោកកឹមសុខាគឺជារឿងមិនល្អនោះទេហើយសហគមន៍អន្តរជាតិក៏នឹងព្រួយបារម្ភពីការពន្យារពេលនេះផងដែរដែលមិនអាចផ្ដល់យុត្តិធម៌ទៅដល់លោកកឹមសុខាណាហើយបើសិនជាការពន្យារពេលកាន់តែយូរវាអាចធ្វើអរិយសហគមន៍អន្តរជាតិដាក់គំនាបកាន់តែខ្លាំងមកលើរដ្ឋាភិបាលលោកហ៊ុនម៉ាណែតណាកាលពីថ្ងៃទី3ខែមីនាឆ្នាំ2023សាលាដំបងរាជធានីភ្នំពេញបានប្រកាសសាលក្រមកាត់ទោសលោកកឹមសុខាដាក់ពន្ធនាគារ27ឆ្នាំពីបទផ្ដួលរំលំរដ្ឋាភិបាលតាមមាត្រា439និងមាត្រា443នៃក្រមព្រហ្មទណ្ឌដោយដកសិទ្ធិធ្វើនយោបាយនិងឃុំខ្លួនលោកក្នុងគយៈឋានតែលោកកឹមសុខាបានដាក់បណ្ដឹងឧទ្ធរណ៍ជំទាស់ការសម្រេចនេះដោយលោកនៅតែអះអាងថាមិនបានក្បត់ជាតិឬបំផ្លាញជាតិនោះឡើយទោះបីយកកំភ្លើងមកភ្ជង់លោកក៏ដោយនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាសាវនាការនេះគួរតែប្រព្រឹត្តទៅនឹងបញ្ចប់ឲ្យបានឆាប់រហ័សដើម្បីធានាពីភាពស្មើគ្នាចំពោះមុខច្បាប់និងការចង់បានរបស់លោកកឹមសុខាដែលកំពុងបាត់បង់សេរីភាពលោកបន្តថានីតិវិធីនៅតុលាការជារឿងមួយតែការជជែកនិងការសម្របសម្រួលគ្នារវាងអ្នកនយោបាយនិងអ្នកនយោបាយដោយតម្កល់ឧត្តមប្រយោជន៍ជាតិជាធំគឺជាដំណោះស្រាយល្អមួយក្នុងការបញ្ចប់វិវាទនេះបើសិនជាអ្នកនយោបាយទាំងអស់គាត់បន្តនៃការវត្តធម៌សន្តិភាពដោយការដោះស្រាយនៅការបញ្ចប់វិបត្តិនយោបាយដែលអស់ហើយតម្កល់ឧត្តមប្រយោជន៍ជាតិឧត្តមប្រយោជន៍ជាប្រជាធំអានឹងខ្ញុំគិតថាឯតាមកិច្ចការអាចមានការសម្របសម្រួលណាមួយរវាងអ្នកនយោបាយនិងអ្នកនយោបាយសហរដ្ឋអាមេរិកធ្លាប់និយាយថាលោកកឹមសុខាគាត់គឺជាមនុស្សស្អាតស្អំដែលត្រូវបានឃុំខ្លួនដោយអយុត្តិធម៌ក្រោមការចោទប្រកាន់មិនពិតសម្រាប់ប្រទេសមហាអំណាចលោកសេរីមួយនេះมันមានភ័ស្តុតាងណាមួយប្រឆាំងនឹងលោកកឹមសុខាឡើយហើយក៏មិនទាន់មានការកំណត់បើកសាវនាការកាត់ទោសគាត់ដែរក្នុងន័យនេះសហរដ្ឋអាមេរិកបញ្ជាក់ថាគ្មានភ័ស្តុតាងគ្មានសាវនាការកាត់ទោសគ្មានយុត្តិធម៌បន្ថែមពីនេះក្រោយសាលាដំបងរាជធានីភ្នំពេញផ្ដន់ទារទោសលោកកឹមសុខា27ឆ្នាំអាមេរិកបាននិយាយថាសាលក្រមផ្ដន់ទារទោសលោកកឹមសុខាគឺមានការរំខានចិត្តជាខ្លាំងដោយថាលោកកឹមសុខាជាមេដឹកនាំនយោបាយកម្ពុជាដែលទទួលបាននូវការគោរពអាមេរិកបានសង្កត់ធ្ងន់ថាដំណើរការច្រើនឆ្នាំនៃការកាត់ក្តីលោកកឹមសុខានេះគឺដើម្បីបំបិទសម្លេងលោកកឹមសុខាដោយផ្អែកលើបទសំគំនិតប្រឌិតគឺជាបរាជ័យនៃប្រព័ន្ធយុត្តិធម៌កម្ពុជាខ្ញុំសែនសច្ចៈ VOD